បាទសូមជំរាបសួរបងប្អូនអរគ្នាសូមស្វាគមន៍ចំពោះការតាមដានទស្សនាការបង្រៀនមេរៀន Excel មេរៀននៅថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាឲ្យចេះបូកសរុបទិន្នន័យប្រចាំខែនិងប្រចាំថ្ងៃនីមួយៗបាទដូច្នេះដើម្បីឲ្យកាន់តែច្បាស់ខ្ញុំនឹងបង្ហាញអ្នកនរគ្នានៅក្នុងកម្មវិធី Excel តែម្ដងបាទនេះគឺជាតារាងនៃការលក់កុំព្យូទ័រប្រចាំខែនីមួយៗបាទគោលបំណងនៃវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកនរគ្នាឲ្យចេះបូកសរុបទិន្នន័យប្រចាំខែនិងប្រចាំថ្ងៃនីមួយៗតោះឥឡូវយើងទៅអនុវត្តអ្នកនរគ្នានៅក្នុង cell I1 នេះខ្ញុំសរសេរពាក្យថា day បន្ទាប់មក J1 នេះខ្ញុំវាយពាក្យថា Jan Feb March ហើយនិង April សម្រាប់ថ្ងៃគឺត្រូវចាប់ផ្ដើមពីថ្ងៃទី1រហូតដល់ថ្ងៃទី31អញ្ចឹងខ្ញុំវាយលេខ1មកបន្ទាប់មកខ្ញុំចុចលើពាក្យ field យកពាក្យ series ហើយចុចលើពាក្យ columnហើយខ្ញុំវាយលេខ31ចូលរួចចុច OK បាទវិធីនេះគឺជារបៀបដាក់លេខរៀងដោយស្វ័យប្រវត្តិបាទឥឡូវយើងបានហើយគឺទី1ថ្ងៃហើយបន្តមកទៀតគឺខែអញ្ចឹងយើងចង់ដឹងថាការលក់ប្រចាំខែនីមួយៗនេះនិងប្រចាំថ្ងៃនីមួយៗនេះមានចំនួនប៉ុន្មានដើម្បីអាចបូកសរុបទិន្នន័យដែលមានលក្ខខណ្ឌច្រើនគឺយើងត្រូវប្រើរូបមន្ត sum if មាន s ហើយយើងត្រឡប់មកមើលតារាងនៃការលក់កុំព្យូទ័ររបស់យើងវិញតើថ្ងៃហើយនិងខែស្ថិតនៅក្នុង column មួយណាបាទជាក់ស្ដែងគឺស្ថិតនៅក្នុង column B នៅក្នុងលក្ខខណ្ឌរបស់យើងគឺយើងញែក criteria ចេញជា2គឺទី1ថ្ងៃទី2គឺខែអញ្ចឹងមានថាលក្ខខណ្ឌមាន2ដោយឡែកការបច្ចេកនៃការលក់នេះគឺស្ថិតនៅក្នុង column B តែមួយទេអញ្ចឹងយើងពិបាកក្នុងការទាញវាចេញតិចយើងត្រូវច្នៃវាយកថ្ងៃចេញពី column មួយហ្នឹងហើយយកខែចេញពី column មួយហ្នឹងអញ្ចឹងដើម្បីអាចធ្វើបានខ្ញុំ insert column មួយហើយខ្ញុំ insert column មួយទៀត cell នេះខ្ញុំសរសេរពាក្យថា day ហើយ cell មួយនេះខ្ញុំសរសេរពាក្យថា month ចុះគោលបំណងដែលខ្ញុំ add 2 column បន្ថែមគឺ column A និង column B នេះគឺទី1 column A ខ្ញុំចង់ទាញថ្ងៃចេញពី column D នេះហើយ column B ខ្ញុំចង់ទាញខែចេញពី column D នេះដើម្បីអាចទាញថ្ងៃចេញពី cell នៅក្នុង column D បានខ្ញុំប្រើរូបមន្តស្មើ day នេះគឺប្រើសម្រាប់ចង់ដឹងថាតើកាលបរិច្ឆេទរបស់យើងនឹងគឺនៅថ្ងៃណាអញ្ចឹង day បន្តមកទៀត serial number ខ្ញុំคลิกទៅលើ cell នៅក្នុង column D នេះតែម្ដងរួចបិទរងកញ្ចក់បន្តមកចុច enter មកដល់កន្លែងនេះយើងត្រូវចាប់ទាញវាអូសចុះក្រោមរហូតដល់រោចុងក្រោយរួចលេងដៃខ្ញុំតម្រឹមនៅកដាលចុះឥឡូវថ្ងៃយើងបានហើយយើងអាចយកទៅធៀបគ្នាជាមួយនឹងក្នុង column K នេះបានដោយឡែកនៅខែមានរូបមន្តមួយទៀតក៏យើងអាចទាញយកចេញមកបានដែរគឺរូបមន្ត month រូបមន្ត month នេះគឺដើម្បីទាញរកខែចេញពីការបរិច្ឆេទណាមួយអញ្ចឹងខ្ញុំសរសេរពាក្យថា month បើរំកញ្ចក់មកតមកទី serial number ខ្ញុំចុចលើ cell មួយនេះបិទរំកញ្ចក់រួចចុច enter ខ្ញុំដាក់ម៉ៅឲ្យចេញសញ្ញាបូពណ៌ខ្មៅហើយ double click មកវានឹងរត់ដោយស្វ័យប្រវត្តិតែម្ដងខ្ញុំតម្រឹមវានៅកណ្ដាលដូចគ្នាចុះពាក់ព័ន្ធជាមួយនឹងលក្ខខណ្ឌដែលយើងចង់រាប់ day ជាចំនួនថ្ងៃបើធៀបជាមួយនឹងក្នុង column K គឺដូចគ្នាយើងអាចយកទៅប្រើប្រាស់បានធម្មតាប៉ុន្តែលក្ខខណ្ឌមួយទៀតគឺខែកន្លែងនេះគឺជាតួលេខរីឯខែនៅកន្លែងនេះគឺជាតួអក្សរអញ្ចឹងយើងមិនអាចយកទៅប្រៀបធៀបគ្នាបានទេប្រសិនបើយើងចង់ប្រើរូបមន្តកន្លែងនេះមិនលុះត្រាតែយើងខែកន្លែងនេះយើងដាក់ខែ1ខែ2ខែ3ខែ4ចេះទើបអាចប្រៀបធៀបគ្នាបានប៉ុន្តែបើដាក់អញ្ចឹងដូចជាមិនសូវល្អមើលនៅកន្លែងនេះវិញខ្ញុំលុបវាចោលខ្ញុំប្រើរូបមន្តមួយគឺស្មើ text រូបមន្ត text គឺជារូបមន្តមួយដើម្បីបំលែងកាលបរិច្ឆេទឲ្យទៅជាតួអក្សរអញ្ចឹងខ្ញុំប្រើរូបមន្ត text មកបន្ទាប់មកបើករំកញ្ចក់នៅក្នុង argument វាចេញពាក្យថា value នេះយើងត្រូវ select ទៅលើ cell កាលបរិច្ឆេទបន្ទាប់មកខ្ញុំចុច comma មួយ format text នេះមានន័យថាខ្ញុំចង់ឲ្យវាចេញជារូបរាង text បែបណាដោយសារតែយើងចង់បានលក្ខខណ្ឌជាខែដែលមានតួអក្សរ3តួអក្សរអញ្ចឹងខ្ញុំបើក double quote បន្ទាប់មកខ្ញុំដាក់ពាក្យថា M3 ដងហើយបិទ double quote វិញបិទរង្វង់កញ្ចក់ M3 ដងនេះគឺតំណាងឲ្យខែដែលមាន3តួអក្សរបន្ទាប់មកខ្ញុំចុច enter អញ្ចឹងយើងបាន cell នេះគឺខែ Jan បន្ទាប់មកខ្ញុំអូសវាចុះមកក្រោមបែបនេះមកដូចខ្ញុំបញ្ជាក់អំបញ្ញមិញអញ្ចឹងលក្ខខណ្ឌទី1គឺថ្ងៃយើងមានហើយថ្ងៃលក្ខខណ្ឌទី2គឺខែគឺយើងមានដូចគ្នាដែរតោះឥឡូវខ្ញុំកណនាឲ្យអ្នកនរគ្នាមើលដូចខ្ញុំបញ្ជាក់អំបញ្ញមិញអញ្ចឹងដើម្បីបូកសរុបទិន្នន័យដែលមានលក្ខខណ្ឌលើសពី1គឺខ្ញុំត្រូវប្រើរូបមន្ត sum if មាន s ស្មើ sum if មាន s បែបនេះបន្តមកទៀតនៅក្នុង argument ខាងក្រោមនេះវាចេញពាក្យថា sum range គឺជា range ដែលយើងត្រូវបូកសរុបទិន្នន័យគឺស្ថិតនៅលើ column I total អញ្ចឹងខ្ញុំ select ទៅលើ column I បែបនេះតែម្ដងបន្តមកទៀតខ្ញុំចុច comma មួយ
criteria ទី1នេះខ្ញុំចាត់ទុកថាជាថ្ងៃអញ្ចឹងខ្ញុំ select ទៅលើ column A បែបនេះព្រោះវាជាថ្ងៃបន្ទាប់មកខ្ញុំចុច comma មួយវាមកដល់ពាក្យថា criteria ទី1អញ្ចឹងបើសិនជា rank ទី1នេះគឺជាថ្ងៃលក្ខខណ្ឌទី1ក៏ជាថ្ងៃដែរអញ្ចឹងខ្ញុំ select ទៅលើ cell នេះតែម្ដងបន្ទាប់មកទៀតខ្ញុំចុច comma មួយយើងចូលមកដល់ criteria rank ទី2មានន័យថាតើ criteria ទី2របស់យើងនេះលក្ខខណ្ឌទី2របស់យើងនេះយើងចង់រាប់ទៅលើ rank មួយណាអញ្ចឹង rank របស់យើងគឺខែខ្ញុំ select ទៅលើ column B នេះតែម្ដងបន្ទាប់មកខ្ញុំចុច comma មួយ argument នេះវាមកដល់ចំណុចមួយគឺ criteria ទី2នេះ criteria ទី2គឺខែអញ្ចឹងខ្ញុំ select ទៅលើ cell L ទី1នេះបន្ទាប់មកខ្ញុំបិទរង្វង់ចុះរួចចុច enter លទ្ធផលនោះគឺ0មូលហេតុអីបាន0យើងទៅមើលខែចែនថ្ងៃទី1ពីព្រោះការបរិច្ឆេទរបស់យើងគឺចាប់លក់នៅថ្ងៃទី5នៅពេលដែលយើងសរសេររូបមន្តបែបនេះហើយគោលបំណងរបស់យើងគឺចាប់ទាញអូសចុះក្រោមបែបនេះប៉ុន្តែដោយសារតែខ្ញុំសាកចាប់ទាញអូសបែបនេះវាអត់មានទិន្នន័យបាទឥឡូវយើងចូលទៅមើល cell ផ្សេងទៀតមូលហេតុអីបានវាចេញ0អញ្ចឹងនៅពេលដែលយើងចូលមកមើលរូបមន្តនៅក្នុង cell L3 នេះយើងប្រើរូបមន្តអំបញ្ញមិញគឺ sum if មាន s sum rank នេះគឺស្ថិតនៅលើ column I ត្រឹមត្រូវបន្ទាប់មកទៀត criteria ទី1នេះគឺស្ថិតនៅលើ column A ត្រឹមត្រូវលក្ខខណ្ឌទី1ដែលយើងចង់បូកសរុបនោះគឺស្ថិតនៅលើ column K cell K3 នេះអូខេត្រឹមត្រូវបន្ទាប់មកទៀត criteria rank ទី2គឺខែស្ថិតនៅលើ column B ត្រឹមត្រូវប៉ុន្តែអ្វីដែលមិនត្រឹមត្រូវគឺខែស្ថិតនៅក្នុង column B ត្រូវយកមកធៀបជាមួយនឹង L ទី1នេះប៉ុន្តែដោយសាររូបមន្តយើងទាញចុះក្រោមវាទៅជា L ទី2ដោយសារយើងទាញរូបមន្តចុះមកក្រោមឥឡូវខ្ញុំចូលមកមើល cell ខាងក្រោមដូចគ្នាអញ្ចឹងនៅពេលយើងអូស cell ចុះមកក្រោមបែបនេះ cell នៅក្នុង L1 នេះក៏វាត្រូវធ្លាក់ចុះក្រោមដែរដំណោះស្រាយគឺយើងត្រូវចង L1 នេះកុំឲ្យរត់ចុះក្រោមអញ្ចឹងដើម្បីចង L1 នេះកុំឲ្យរត់ចុះក្រោមខ្ញុំចូលរូបមន្តដើមមកនៅក្នុង column K ដោយសារតែយើងចង់ឲ្យវារត់ចុះក្រោមតាមថ្ងៃជាក់ស្ដែងដូច្នេះយើងមិនចាំបាច់ចងទេប៉ុន្តែ cell L1 នេះយើងត្រូវតែចងដើម្បីកុំឲ្យវារត់អញ្ចឹងដើម្បីចងកុំឲ្យវារត់រោចុះទៅក្រោមអញ្ចឹងខ្ញុំត្រូវដាក់សញ្ញាដុល្លារនៅខាងមុខលេខ1បាទគឺស៊ីសលេខ4អញ្ចឹងកន្លែងនេះខ្ញុំចងរូបមន្តបែបនេះមានន័យថាខ្ញុំចង L1 នេះដាក់សញ្ញាដុល្លារនៅមុខលេខ1អត់ឲ្យវារត់រោទេបន្ទាប់មកខ្ញុំចុច enter ខ្ញុំសាកអូសវាចុះម្ដងមកទៀតមកអញ្ចឹងយើងទទួលបានលទ្ធផលហើយឥឡូវយើងមើលមក plate មើលថ្ងៃ1ដល់ថ្ងៃ4ថ្ងៃ1ដល់ថ្ងៃ4អត់មានការលក់ទេប៉ុន្តែនៅថ្ងៃទី5ខែ1នេះយើងមានការលក់រហូតដល់ចំនួន$900អញ្ចឹងលទ្ធផលយើងទទួលបានហើយនៅក្នុង column L នេះយើងអាចទាញវាចុះទៅក្រោមរហូតដល់ថ្ងៃទី31តែម្ដងយើងនឹងទទួលបានលទ្ធផលហើយចំពោះថ្ងៃដែលចេញលេខ00មានន័យថាអត់មានការលក់ទេប៉ុន្តែនៅក្នុងខែ2ខែ3និងខែ4យើងត្រូវធ្វើដូចម្ដេចតើយើងត្រូវចងរូបមន្តម្ដងទៀតឬក៏ត្រូវធ្វើដូចម្ដេចជាស្រ័យអ្នកនរគ្នាអាចសរសេររូបមន្តនៅក្នុងខែ2នេះម្ដងហើយបន្ទាប់មកចាប់អូសចុះក្រោមមកខែ3សរសេរម្ដងទៀតរួចចាប់អូសចុះក្រោមដូចគ្នាខែ4ដូចគ្នាដែរសរសេររូបមន្តនេះចាប់អូសចុះក្រោមមកប៉ុន្តែខ្ញុំអត់ចង់ឲ្យអ្នកនរគ្នាធ្វើបែបហ្នឹងទេខ្ញុំចង់ឲ្យអ្នកនរគ្នាអូសរូបមន្តទៅស្ដាប់មានន័យថានៅពេលដែលខ្ញុំសរសេររូបមន្តនៅក្នុង cell L ទី2ហើយខ្ញុំចង់អូសទៅស្ដាប់បែបនេះនៅពេលដែលយើងអូសរូបមន្តទៅខាងស្ដាំបែបនេះ cell ផ្សេងដែលយើងបានយកមកកណនាហ្នឹងវានឹងរត់ទៅខាងស្ដាំដូចគ្នាដែរឥឡូវយើងចូលទៅមើលនៅក្នុងខែ2អញ្ចឹងខែ2យើងផ្ទៀងផ្ទាត់បន្តិចមក sum if រូបមន្ត sum if អំបញ្ញមិញគឺ sum rank គឺយើងគឺជា rank ដែលយើងត្រូវយកទៅបូកសរុបជាក់ស្ដែងវាត្រូវស្ថិតនៅក្នុង column I ប៉ុន្តែឥឡូវនេះវាស្ថិតនៅក្នុង column J អញ្ចឹងដោយសារតែវារត់ column គោលបំណងរបស់យើងគឺអត់ឲ្យវារត់ column នេះគឺឲ្យវាស្ថិតនៅក្នុង column I នឹងដដែលហើយមួយទៀត criteria rank ទី1គឺយើងស្ថិតនៅក្នុង column A ឥឡូវនេះវាធ្លាក់មកដល់ column B លក្ខខណ្ឌរបស់យើងខែគឺស្ថិតនៅក្នុង column M ទី1អូខេត្រឹមត្រូវដោយសារតែវារត់មកអញ្ចឹងដោយសារតែវារត់ column យើងប្រកាសជាមិនអាចទាញរូបមន្តនេះបានទេដូច្នេះខ្ញុំត្រូវតែបកមករូបមន្តដើមវិញខ្ញុំចូលមកខែទី1ខ្ញុំ double click មកអញ្ចឹងរូបមន្តនេះ sum rank column I នេះយើងអត់ចង់ឲ្យវារត់ទៅខាងស្ដាំនេះយើងត្រូវចងកុំឲ្យវារត់ column ដើម្បីចងកុំឲ្យវារត់ column ខ្ញុំត្រូវដាក់សញ្ញាដុល្លារនៅខាងមុខតួអក្សរអញ្ចឹងកន្លែងនេះខ្ញុំចុច F4 ចេះតែម្ដងអ្នកនរគ្នាមើលគឺសញ្ញាដុល្លារនៅមុខអក្សរ I ទោះបីវាអត់មានតួលេខមានន័យថាវាចាប់អារម្មណ៍ពី I ទី1រហូតដល់ I ចុងក្រោយហើយមួយទៀត column A នេះដូចគ្នាដែរក៏ខ្ញុំត្រូវចងសញ្ញាដុល្លារដែរគឺខ្ញុំដាក់ម៉ៅខ្ញុំនៅកន្លែងសញ្ញាចុច2ហើយចុច F4 អញ្ចឹងសញ្ញាដុល្លារនៅខាងមុខអក្សរ A ដូចគ្នាអត់ឲ្យ column A នឹងរត់ទេ K2 នេះគឺត្រូវរត់ចុះក្រោមមានន័យថាវាអាចរត់រោចុះក្រោមបាន
អញ្ចឹងដើម្បីកុំឲ្យ column វារត់គឺខ្ញុំត្រូវដាក់សញ្ញាដុល្លារនៅខាងមុខអក្សរ K នេះសញ្ញាដុល្លារនៅខាងមុខអក្សរ K នេះមានន័យថា column K នេះអត់ឲ្យរត់ទេប៉ុន្តែវាអាចរត់ row បានធម្មតាបន្ទាប់មកទៀត column B column B នេះគឺយើងអត់ឲ្យរត់ដូចគ្នាខ្ញុំដាក់ cursor នៅមុខសញ្ញាចុច B បន្ទាប់មកខ្ញុំចុច F4 បាទគឺសញ្ញាដុល្លារនៅមុខអក្សរ B មានន័យថាអត់ឲ្យរត់ column ប៉ុន្តែ row អាចរត់បានធម្មតាបន្ទាប់មកទៀតនៅត្រង់ចំណុច L ទី1 L ទី1នេះនៅពេលដែលខ្ញុំអត់ដាក់សញ្ញាដុល្លារនៅមុខអក្សរ L មានន័យថា column អាចរត់បានធម្មតាប៉ុន្តែ row អត់ឲ្យរត់អញ្ចឹងត្រឹមត្រូវហើយខ្ញុំចុច enter តែម្ដងបន្ទាប់មកទៀតខ្ញុំអូសទៅខាងស្ដាំម្ដងទៀតលទ្ធផលអត់មានដូចគ្នាពីព្រោះអីខែផ្សេងក៏អត់មានលក់នៅថ្ងៃទី1ដែរគោលបំណងដែលខ្ញុំចង់ឲ្យអ្នកនរគ្នាអូសទៅខាងស្ដាំបែបនេះមានន័យថាខ្ញុំអត់ចង់ឲ្យអ្នកនរគ្នាសរសេររូបមន្តច្រើនដងទេគឺយើងអូសទៅខាងស្ដាំអញ្ចឹងហើយបន្ទាប់មកយើងអូសចុះក្រោមចេះតែម្ដងបាទនេះគឺជាលទ្ធផលដែលយើងកណនាអំបញ្ញមិញអញ្ចឹងយើងធ្វើបែបនេះគឺលឿនជាងយើងចងខែ Jan ម្ដងចងខែ Feb ម្ដងខែ March ម្ដងខែ April ម្ដងខ្ញុំដាក់តារាងឲ្យវាចុះនៅក្បាលខាងលើនេះខ្ញុំ format ពណ៌ឲ្យដូចជាមួយអានេះចុះកន្លែងនេះដូចគ្នាខ្ញុំដាក់ពណ៌អញ្ចឹងចុះហើយនៅក្នុងតារាងនេះខ្ញុំដាក់ឲ្យវាកាត់ខ្ទង់ចុះបាទនេះគឺជាលទ្ធផលដែលយើងចង់បានអំបញ្ញមិញគឺការបូកសរុបទិន្នន័យប្រចាំខែនិងប្រចាំថ្ងៃនីមួយៗអញ្ចឹងយើងអាចប្រើរូបមន្តនៅកន្លែងនេះយើងអាចសរសេរថា total ស្មើ sum យើងបូកសរុបពីលើមកនៅពេលយើងប្រើរូបមន្ត sum យើងអាច select ពីក្រោមឡើងលើអញ្ចឹងក៏បានដែរបន្តមកបិទរង្វង់ចុច enter លទ្ធផលឃើញដូចគ្នាហើយយើងអូសវាមកខាងស្ដាំខ្ញុំចាក់ពណ៌វាចុះបន្តមកទៀតសម្រាប់ column A B នេះយើងអាចហាយវាចោលមកអញ្ចឹងរួចរាល់ហើយវីដេអូនៅថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសិនសូមអរគុណចំពោះការតាមដានទស្សនាសូមចុច Subscribe នៅលើ Channel របស់ខ្ញុំបាទបន្ទាប់មកចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូជាបន្តមកទៀតបាទប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អ្នកទាំងអស់គ្នាអាច comment សាកសួរបន្ថែមទៀតបានបាទសូមអរគុណ